بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يوم جود الحديث تي بيروي بايت سبي تاتيت وقال من يوم ដល់ហាឌីសទី381អញ្ចឹងថ្ងៃនេះយើងដល់ហាឌីសទី382នៅក្នុងជំពូកពីមុនព្រោះជំពូកពីមុនហ្នឹងគឺហើយមានហាឌីសច្រើនយ៉ាហាឌីសនៅសល់ច្រើនទៀតអ៊ីនសាអល់ឡោះថ្ងៃនេះយើងចូលដល់ហាឌីសនេះអានប៊ីអ៊ីឌ្រីសអលខូឡានីរ៉ហ៊ីម៉ាហ៊ុលឡោះកាលដខលទូមស្ជីដឌីម៉ាស់កហ្វៃដាហ្វតានបារកាសានាយាវ៉ៃដានណាសម៉ាហ្វៃដាអ៊ខ្ទលហ្វូហ្វីស្ហៃអស្នដូហ៊ូអ៊ីឡៃវ៉សដារូអានរ៉ាជីفسألت عنه فقيل هذا معاذ بن جبل فلما كان من الغد هجرت فوجدته قد سبقني بالتهجير فوجدته يصلي فانتظرته حتى قضى صلاته إلى آخر الحديث أبو حديث نغري مبين دينا جاي مبين كان حديث ني تا نبي صلى الله عليه وسلم بان براب يغن ويكلا بأبوان دنك بنطور رب الله سبحانه وتعالى ព្រោះហើយនេះគឺស្ថិតនៅក្នុងហាឌីសកុដស៊ីតដែរណាខាងក្រោមណាអ្នកអញ្ចឹងយកមើលនៅក្នុងហាឌីសនេះអំពីអប៊ីអ៊ីឌ្រីសអលខូឡានីរ៉ហ៊ីមហ៊ុលឡោះពួកអប៊ីអ៊ីឌ្រីសនេះគាត់គឺជាតាប៊ីអ៊ីនណាដែលតនសហាបាត់មិនតននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមនោះទេអញ្ចឹងអ្នកដែលតនសហាបាត់គេហៅថាប៊ីអ៊ីនឯអ្នកដែលតននប៊ីឃើញនប៊ីមានជំនឿទៅចំពោះនប៊ីគឺគេហៅសហាបាត់ណារ៉ាឌីយ៉ាឡោះអានហ៊ុមចឹងគាត់នេះគឺជាតាប៊ីអ៊ីនអ្នកអត្តនប៊ីតែតនសហាបាត់វិញដូចជានៅក្នុងហាឌីសនេះប្រាប់ណាកលដខលទូមស្គឌីម៉ាស់គាត់បាននិយាយថាអញ្ចឹងខ្ញុំចូលទៅក្នុងមស្ជីដឌីម៉ាស់មស្ជីដឌីម៉ាស់នឹងស្ថិតនៅក្នុងប្រទេសស៊ីរីនៅបច្ចុប្បន្ននេះណាចឹងមស្ជីដនេះគេហៅមស្ជីដឌីម៉ាស់ហ្វៃដាហ្វតានបារកាសានាយាខ្ញុំក៏បានឃើញបរោះម្នាក់វេកំឡោះម្នាក់គាត់ថ្មិញគាត់មានសរភ្លឺចង់និយាយថាគាត់រស់រាយក៏រាក់ទាក់គាត់ស្រស់បោះណាផ្ទៃមុខរបស់គាត់ណាហ្វៃយ៉ាដិនណាសម៉ាហើយមានមនុស្សម្នានៅជាមួយគាត់ច្រើននេះម្នាក់ឈ្មោះអប៊ីអ៊ីឌ្រីសគាត់បាននិយាយថាអញ្ចឹងគាត់បានឃើញម្នាក់ហ្នឹងប៉ុន្តែក៏អាចបានស្គាល់ថាម្នាក់ហ្នឹងជានរណានោះទេហ្វៃយ៉ាដិខ្ទលហ្វូហ្វីស្ហៃនៅពេលដែលពួកគេទាំងអស់គ្នាដែលមានបញ្ហាអ្វីមួយឬក៏ខ្វែងយោបល់គ្នាក្នុងរឿងអ្វីមួយនោះអស្ណាឌូហ៊ូអ៊ីឡៃវ៉ាសដារូអានរ៉ាជីពួកគាត់ពួកគេក៏ពឹងពាក់ទៅរកគាត់ឲ្យគាត់ជួយដោះស្រាយឲ្យនៅពេលណាដែលគាត់ដោះស្រាយកាត់កែបញ្ហានឹងហើយក៏ពួកគេទាំងអស់គ្នាទទួលយកនៅយោបល់របស់គាត់ទទួលយកទាំងអស់គ្នានៅអ្វីដែលគាត់បានកាត់សេចក្តីឲ្យនេះម្នាក់ឈ្មោះអប៊ីអ៊ីឌ្រីសហ្នឹងគាត់និយាយប្រាប់ពួកគាត់ថាគាត់នេះជាតាប៊ីអ៊ីនទេដែលឡាននិយាយមិនចឹង First all to one ខ្ញុំក៏បានសួរអំពីគាត់ចង់និយាយថាអប៊ីអ៊ីឌ្រីសហ្នឹងគាត់ក៏សួរថាបរិះម្នាក់ហ្នឹងជាអ្នកណាគេហេតុអីក៏មានមនុស្សម្នានៅជុំវិញគាត់ច្រើនហើយពេលដែលមានបញ្ហាពួកគេក៏រត់ទៅរកគាត់ឲ្យគាត់ជួយដោះស្រាយឲ្យពេលដែលគាត់ដោះស្រាយហើយក៏ពួកគេទាំងអស់គ្នាដែលជាភាគីជំនួសរវាងគ្នានេះគ្នាឬក៏ភាគីដែលមានបញ្ហានៅគ្នាហ្នឹងទទួលយកទាំងអស់អញ្ចឹងបរិះម្នាក់ហ្នឹងជាអ្នកណាអ្នកដែលកាត់សេចក្តីហ្នឹងណែណា first all to anhu faqil ke ក៏បាននិយាយប្រាប់មកគាត់ថាអញ្ចេះ hadha mu'adh bin jabal នេះហើយគឺ
Mu'ad bin Jabal. Mu'ad bin Jabal ni ជា sahabat Nabi sallallahu alaihi wasallam. Ya dalil អ្នកដែលដឹងអ្នកដែលចេះខាង hukum halal haram ច្រើនជាងគេណាដែល Nabi sallallahu alaihi wasallam ធ្វើឡើងធ្វើសាស័យឲ្យ فلما كان من الغد أجان قد دعى دعى ثام من أنك معاذ بن جبل في صحابة النبي أي فلما كان من الغد هجرت لو دال بيل سعيد لين كنيم قتاو صلاة رود راه رود ريح بنتي جان جي ثا أبي إدريس الخولاني جتابعين ني قد رود ريح تاو كنوك مسجد تاو من كين تي دم بي جان جوب صحابة النبي صلى الله عليه وسلم دا جي معاذ بن جبل ني يا وقتا جان من គាត់នេះណាអត្នីវាអញ្ចឹង فوجدته قد سبقني بالتهجير ខ្ញុំក៏បានឃើញគាត់ទៅមុនខ្ញុំទៅទៀតអញ្ចឹងនិយាយថាតាប៊ីអ៊ីននេះអប៊ីអ៊ីឌ្រីសនេះគាត់ចង់ទៅមុនទៅចាំមុនតែដល់ពេលគាត់ទៅសម្បាសយ៉ាងរៀងលឿនបន្តិចទៅស្រាប់តែឃើញសហាបតនប៊ីមូអាយឌីបិនជាបលហ្នឹងទៅមុនគាត់នឹងទៅទៀតដើម្បីរងចាំសម្បាសយ៉ាងឯនោះខណៈដែលពេលវេលាអត់តាមដល់ទេណាតែពួកគាត់ទៅមុនរងចាំសម្បាសយ៉ាងអាចថាគាត់ទៅដើម្បីជួបសោះបាទម្នាក់នឹងនិយាយរឿងអ្វីមួយស្ងាត់ស្ងាត់តែពីរនាក់ឬក៏ចង់សួរអ្វីមួយដើម្បីកុំឲ្យគេដឹងឮហ្នឹងវល្លោះអាឡាំសំខាន់គឺគាត់ចង់ទៅមុនសោះបាទម្នាក់ហ្នឹងដើម្បីជួបហើយអាចថាសួររឿងនេះរឿងនោះអីចឹងទៅតែសោះបាទមួយអាចទៅមុន فوجدته يصلي ខ្ញុំក៏បានឃើញគាត់កំពុងតែស្រលាតអ្នកសាឡាតសុណាតណាមិនសាឡាតហ្វរឌូទេបើសាឡាតហ្វរឌូវាអត់តាមដល់ពេលទេនេះគាត់សម្បាសយ៉ាងសុណាតអ្នកអាចថាគាត់សម្បាសយ៉ាងសុណាតតាហ៊ីតុលមេសិតឬក៏គាត់សម្បាសយ៉ាងសុណាតមូតឡុកអីផ្សេងផ្សេងវ៉ឡោះអាឡាំសំខាន់អប៊ូអ៊ីឌ្រីសដែលជាតាប៊ីអ៊ីនេះឃើញសាហាបាត់ម្នាក់ហ្នឹងកំពុងតែសាឡាតណាសាឡាតសុណាតដូចលេងនិយាយមិនចឹងហ្វាន់តាដារតូហូហតាកដសាឡាតខ្ញុំក៏រងចាំរហូតដល់គាត់សម្បាសយ៉ាងជាប់នេះអប៊ូអ៊ីឌ្រីសណាគាត់និយាយប្រាប់ចឹងثم جئته من قبل وجهي فسلمت عليه ក្រោយមកខ្ញុំក៏ទៅជួបគាត់ពីខាងមុខហើយខ្ញុំក៏ឲ្យសាឡាមទៅចំពោះគាត់នេះតាប៊ីអ៊ីនឹងក៏ប្រាប់ណា ثم قلت បន្ទាប់មកខ្ញុំនិយាយថាអញ្ចេះ والله اني لا احبك لله សូមស្បត់នឹងអល់ឡោះខ្ញុំនេះពិតជាស្រឡាញ់អ្នកដើម្បីអល់ឡោះ سبحانه และ تعالى ហើយស្រឡាញ់ដើម្បីអល់ឡោះអប៊ូអ៊ីឌ្រីសអលខូឡានីដែលជាតាប៊ីអ៊ីនេះគាត់មិនបានស្គាល់សាហាបតនប៊ីដែលជាមូអាយឌីបិនជាបលនោះទេគាត់ឃើញតែគេចោមរោមគាត់ហើយកាត់សេចក្តីឲ្យគេគេក៏ទទួលយកព្រមទាំងអស់គាត់ក៏មានអារម្មណ៍ចាប់ចិត្តស្រឡាញ់ចថាស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាលីឡាស្គាល់ពេលហ្នឹងក៏ស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាភ្លាមហើយគាត់ប្រាប់ទៅសាហាបតនឹងថាអញ្ចេះ والله اني لا احبك لله សូមស្បត់នឹងអល់ឡោះខ្ញុំពិតជាស្រឡាញ់អ្នកដើម្បីអល់ឡោះ سبحانه และ تعالى فقال الله សាហាបតមូអាដគាត់ក៏បានសួរមកវិញថាអ្នកស្រឡាញ់ខ្ញុំដើម្បីអល់ឡោះមែនអត់ពួកគាត់សួរដើម្បីបញ្ជាក់ណា فقلت الله ខ្ញុំក៏បានប្រាប់ថាដើម្បីអល់ឡោះអានេះតាប៊ីអ៊ីនកញ្ញាចឹងណាហ្វកលអល់ឡោះហើយគាត់ក៏បានសួរមកទៀតមានន័យថាសាហាបតមូអាដនេះក៏សួរម្ដងទៀតថាដើម្បីអល់ឡោះសុបហានតាឡាមែនអត់ហ្វកលទូអល់ឡោះខ្ញុំក៏បាននិយាយថាដើម្បីអល់ឡោះមានន័យថាស្រឡាញ់រាប់អានដើម្បីអល់ឡោះសុបហានវ៉ាតាឡាមិនមែនដើម្បីផលប្រយោជន៍លោកីណាមួយនោះទេមិនមែនដើម្បីផលប្រយោជន៍នេះផលប្រយោជន៍នោះឃើញអ្វីមួយមកវិញអត់ទេដើម្បីអល់ឡោះសុបហានវ៉ាតាឡាយ៉ារាប់អានដើម្បីទ្រង់
فأخذني بحبوة ردائي فجبذني إليه ស្រាប់តែគាត់ចាប់ទាញអាវវែងរបស់ខ្ញុំហើយអស់មកជិតគាត់ណាមានន័យថានៅពេលណាដែលឮតាប៊ីអ៊ីនឹងនិយាយយ៉ាងដូច្នោះសហបតម្នាក់ដែលជាមូអែតនេះក៏ចាប់ទាញអាវវែងរបស់គាត់នោះទាញមកជិតគាត់ឯនេះវិញអញ្ចឹងណាហ្វកលហើយគាត់បាននិយាយថាអញ្ចេះមានន័យថាសហបតនិយាយប្រាប៉ុណ្ណាអាបាជៀរចូលអ្នករីករាយចុះហើយនេះសម្ عت រ៉ស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉ាសលាមយកូលជាការប៉ុណ្ណាខ្ញុំបានលឺរ៉ស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉ាសលាមមានប្រសាសន៍ថាកោលតាឡាអល់ឡោះមានបន្ទូលថាអញ្ចឹងកន្លែងនេះគឺហាឌីសគុឌស៊ីណាដែលលានធ្លាប់បញ្ជាក់ជូនហ្នឹងគឺណាប៊ីនិយាយចេញមកប៉ុន្តែអត្ថន័យនិងខ្លឹមសារទាំងស្រុងមកពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាហ្នឹងគឺគេហៅហាឌីសគុឌស៊ីអល់ឡោះមានបន្ទូលថាវ៉ាជាបាតមហបតីលិលមុតហាប៊ីណាហ្វីយ៉ាក្តីស្រឡាញ់របស់យើងកើតមានចំពោះអ្នកដែលស្រឡាញ់គ្នាដើម្បីយើងនោះហើយមានន័យថាអ្នកដែលស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអល់ឡោះនឹងស្រឡាញ់ចំពោះពួកគេនោះណាពួកវ៉ាជាបាតមហាបតីលិលលិលវ៉ាជាបាតមហាបតីលិលមុតហាប៊ីណាហ្វីយ៉ាអញ្ចឹងស្រឡាញ់គ្នាដើម្បីអល់ឡោះអល់ឡោះតាឡាស្រឡាញ់ចំពោះពួកអស់ចំពោះពួកគាត់វិញប្រសិនបើយើងនេះណាយើងស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះសុបហាតាឡាមិនមែនឃើញផលប្រយោជន៍ណាមួយទេអល់ឡោះតាឡាពិតជាស្រឡាញ់មកចំពោះយើងណាបរោះនិងបរោះស្ត្រីនិងស្ត្រីស្ត្រីភេទក៏អញ្ចឹងដែរប្រសិនបើគាត់រាប់អានគ្នាដើម្បីអល់ឡោះគាត់ស្រឡាញ់គ្នាដើម្បីទ្រង់សុបហានៅវត្តរដោយមិនឃើញមិនចង់បានផលប្រយោជន៍ណាមួយនោះទេដើម្បីអល់ឡោះតាឡាអល់ឡោះតាឡាស្រឡាញ់ចំពោះគាត់នោះវិញណាវ៉ាជាបាតមហបតីលិលមុតហាប៊ីណាហ្វីយ៉ាតទៅទៀតវលមុតជាលីស៊ីណាហ្វីយ៉ាហើយក្តីមេត្តាក្តីស្រឡាញ់របស់យើងចំពោះអ្នកដែលអង្គុយនៅជាមួយគ្នាដើម្បីយើងមានន័យថាពួកគាត់ជួបជុំគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានាំគ្នាហ្ស៊ីគីរតោបតសុំទោសពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានាំគ្នាសូត្រកូរអានអើនាំគ្នាហ្ស៊ីគីរនាំគ្នារៀនសូត្រហាឌីសណាប៊ីសុនណះណាប៊ីសលឡោះអាឡៃហ៊ីវ៉ាសឡាំនឹងផ្សេងផ្សេងទៀតនោះគឺពួកគាត់ជួបជុំគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាតែមួយប៉ុណ្ណោះយ៉ាតទៅទៀតវលមូតាហ្សាវីរីណាហ្វីយ៉ាហើយអ្នកដែលទៅ ziarah គ្នាទៅលេងទៅសួរសុខទៅគ្នាដើម្បីយើងនេះអល់ឡោះប្រាប់អញ្ចឹងអញ្ចឹងអ្នកដែលទៅ ziarah គ្នាដើម្បីអល់ឡោះតាឡាអល់ឡោះតានឹងស្រឡាញ់ចំពោះអ្នកនឹងហើយដូចនៅក្នុងហាឌីសកាលពីលើកមុនដែលឆ្លាប់បានលើកណាហាឌីសអប៊ីហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអាន់អាននាប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំអានរ៉ាជូលាន់ហ្សារ៉ាអខាន់លហ៊ូហ្វីករជាតអ៊ូខ្រ៉ា فأرصد الله على مدرجته ملكا فلما أتى عليه قال أين تريد قال أريد أخا لي في هذه القرية قال فهل لك عليه قال هل لك عليه من نعمة تربه عليه قال لا غير أني أحببته في الله قال فإني رسول الله إليك بأن الله قد أحبك كما أحببته فيه حديث نك بنجي أبراب يعني شبه تها نك داي سرلان يراب آن كنية رب الله سبحانه وتعالى الله نك سرلان جبوه ពួកគេទាំងពីរនោះវិញណាវ៉ាជាបាតនៅក្នុងហាឌីសដែលលិនសូតកន្លែងនេះណាវ៉ាជាបាតមហបតីលិលឌីលិលមុតហាប៊ីណាហ្វីយ៉ាវលមុតជាលីស៊ីណាហ្វីយ៉ាវលមុតហ្សាវីរីណាហ្វីយ៉ាណាអល់ឡោះតាឡាប្រាប់ប្រែនេះណាក្នុងទីគុស៊ីនេះតទៅទៀតវលមុតបាឌីលីណាហ្វីយ៉ាហើយអ្នកដែលបរិច្ចាគឲ្យគ្នា
ដើម្បីយើងចង់និយាយថាពួកគាត់ស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះសុបហានាហូវ៉ាតាឡាបើទោះបីជានរណាម្នាក់ក្នុងចំណោមពួកគាត់នោះជីវភាពដណ្ដាព្រមមួយក៏យ៉ាប់យ៉ឺនក៏ដោយណាគាត់ដែលជាអ្នករៀងធូរធារបន្តិចហ្នឹងគាត់សន្តកោះឲ្យភាគីខាងនោះជាដៃគូរបស់គាត់ជាមិត្តភក្តិរបស់គាត់ហ្នឹងគាត់ឲ្យដោយអ៊ីខ្លោសតែចំពោះអល់ឡោះសុបហានាហូវ៉ាតាឡាមិនមែនចង់ឲ្យគាត់នោះតបស្នងអ្វីមួយមកចំពោះគាត់ឯនេះវិញទេអត់ទេណាគាត់ឲ្យដើម្បីអល់ឡោះលីឡាណាសុបហានាហូវ៉ាតាឡាដោយសារតែពួកគាត់ទាំងពីរនេះស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះសុបហានាហូវ៉ាតាឡាអញ្ចឹងអ្នកទាំងពីរនេះហ្នឹងអល់ឡោះស្រឡាញ់ចំពោះគាត់អញ្ចឹងឡើងសូមលើកហាឌីសកូទស៊ីនឹងម្ដងទៀតណាអល់ឡោះតាឡាបានប្រាប់វ៉ាជាបតមហាបតីលិលមូតាហាប៊ីណាហ្វីយាវ៉ាលមូតាជាលីស៊ីណាហ្វីយាវ៉ាលមូតាហ្សារីវ៉ាលមូតាហ្សាវីរីណាហ្វីយាវ៉ាលមូតាមូលវ៉ាលមូតាបាឌីលីណាហ្វីយានឹងបញ្ជាក់ប្រាប់យ៉ាងដូចនេះអញ្ចឹងនៅក្នុងហាឌីសនេះជំរុញនិងលើកទឹកចិត្តយើងឲ្យយើងចេះរាប់អានគ្នាដើម្បីអល់ឡោះសុបហានាហ៊ូវ៉ាតាឡាកុំឲ្យគៀងឃើញផលប្រយោជន៍ណាមួយពីព្រោះមនុស្សភាគច្រើននាពេលបច្ចុប្បន្ននេះគឺពួកគាត់សម្លឹងឃើញតែផលប្រយោជន៍អ្នកដែលគាត់ចង់រាប់តែប៉ុណ្្នឹងឯងអ្នកមានដូចឡានឆ្លាប់លើកាលពីលើកមុនមានក៏រាប់មិនមានក៏អត់រាប់ទេបើទោះបីជាបងប្អូនបង្កើតក៏ដោយក្រអ្នកខ្លះអត់រាប់បងប្អូនឯងទេតែរាប់គេអ្នកដតីដែលជាអ្នកមានដែលជាអ្នកមានខ្សែមានមុខមានមាត់តែរាប់គេឯណោះវិញណាបងប្អូនខ្លួនឯងបង្កើតអ្នកខ្លះអត់ដែលថាអត់សូវជារវីរវល់ប្រមាណអាហ្នឹងមួយចំនួនទេប៉ុន្តែសំខាន់នៅពេលណាដែលយើងរាប់អានគ្នាដើម្បីអល់ឡោះសុបហានាហូវ៉ាតាឡាយើងទៅស៊ីរ៉ោះយើងទៅលេងជាមួយគ្នាដើម្បីអល់ឡោះសុបហានាតាឡាបើទោះបីជាម្នាក់ហ្នឹងជាបងប្អូនយើងក៏ដោយណាឬក៏មិនមែនបងប្អូនយើងបង្កើតក៏ដោយបងប្អូនក្នុងអ៊ីស្លាមណាក៏ដោយណាសំខាន់គឺបងប្អូនដែលនិយាយម្ដងទៀតណាបើទោះបីជាអ្នកដែលយើងចង់ទៅស៊ីរ៉ោះហ្នឹងជាបងប្អូនបង្កើតជាមួយយើងក៏ដោយឬក៏មិនមែនបងប្អូនបង្កើតជាមួយយើងទេតែគាត់បងប្អូននៅក្នុងសាសនាអ៊ីស្លាមជាមួយយើងពេលណាដែលយើងទៅស៊ីរ៉ោះគាត់ដើម្បីអល់ឡោះសុបហានាតាឡាអល់ឡោះតាឡានឹងស្រឡាញ់ចំពោះយើងណាអល់ឡោះតាឡានឹងស្រឡាញ់ហើយពួកនៅក្នុងហាឌីសដែលបានលើកឡើងមុននេះបន្តិចណាពួកម្លាយកាត់ប្រាប់ទៅម្នាក់នឹងថាហ្វេនីរ៉ាស៊ូលុលឡោះអ៊ីលីកបិអានណាឡោះកាត់អាហាប់បកមាអាហាប់បតហូហ្វីអញ្ចឹងយើងទាំងអស់គ្នាណាពេលណាដែលយើងរាប់អាននរណាម្នាក់សមអាចិតរបស់យើងរាប់អានគ្នាដើម្បីអល់ឡោះសុបហានាហូវ៉ាតាឡាក្នុងនាមយើងជាអ៊ីស្លាមអ្នកក្នុងនាមយើងជាអ៊ីស្លាមកុំឲ្យយើងរើសអើងគ្នាដើម្បីយើងកុំឲ្យយើងសម្លឹងឃើញតែអ្នកមានសម្លឹងឃើញតែអ្នកខ្ពង់ខ្ពួរអីក៏ណាឲ្យយើងសម្លឹងមើលឬក៏ដាក់ចិត្តថាដែលអ្នកដែលយើងរាប់ហ្នឹងគឺរាប់ដើម្បីអល់ឡោះសុបហានាហូវ៉ាតាឡាតែប៉ុណ្ណោះអឺហាដាវ៉ាសលឡាឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសូហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ